ีเสียนุครองลางครองในสมบัติที่เพื่อมหากษัตริย์ลูกจังกำบริษัทสตรังจังกับจับเป็นดังดาวุธនឹងប្រទេសបារាំងត្រូវបានវិលមកភ្ជាប់តាមសន្ធិសញ្ញាឆ្នាំ1863និងអនុសញ្ញាឆ្នាំ1884សារជាថ្មីនេះព្រះមហាក្សត្រសម្ដេចព្រះអរិយបានការពារសកម្មភាពទាមទារអន្តរជាតិដែលព្រះអង្គបានផ្ដល់តាំងពីឆ្នាំ1945ជាមួយនឹងប្រទេសជប៉ុនព្រះករណាជាអម្ចាស់ទ្រង់បានបង្កើតកងយុទ្ធពលខេមរៈភូមិThank you.
ដោយស្នាប្រកបដែររួមជាមួយកម្លាំងដ៏ស្មោះស្ម័គ្រនៃកងទ័ពគំនិតជាកូនចៅព្រះអង្គតំបន់ស្វាយ័តសៀមរាបកំពង់ធំបានជាតំបន់ដំបូងតែមួយគត់ក្នុងព្រះរាជាចក្រដែលបានទទួលសន្តិភាពសុខសន្តិការឡើងវិញលើកទី1ឆ្នាំ1951បារាំងយកប្រតិបត្តិបាត់ដំបងដោយប្រគំនិតលើចូលជាតំបន់ស្វាយ័តនៅខាងទីថ្ងៃ15មិថុនា1952ប្រកាសរងាជាអនុចាស់ក្រុមមានប្រតិទូសូសេហានីប្រកាសសន្យាទាមទារបាននៅឯករាជ្យទាំងស្រុងជាមិត្តភូមិជាការផ្ដើមលោករដ្ឋបាលជំនឿកិច្ចដើម្បីទាមទារអន្តរជាតិខែកុម្ភៈ1953ព្រះមហាក្សត្រទ្រង់យាងទៅកាន់ប្រទេសបារាំងឬប្រទេសកាណាដាលោកខែមេសា1953និងបានចាប់ទៅដំណើរនៅសហរដ្ឋអាមេរិកចំពោះមុខការនឹងចុះសម្រុងគ្នារវាងខ្មែរនិងបារាំងថ្ងៃ28មិថុនា1953ព្រះមហាក្សត្រទ្រង់ចេញផ្សាយព្រះរាជបញ្ជាពីខេត្តបាត់ដំបងចលនាកេមកម្លាំងជីវពលកូនចៅព្រះអង្គ400,000នាក់ទូទាំងប្រទេសបានស្ម័គ្រចិត្តនឹងហើយតាមព្រះមហាក្សត្រហើយខំបកហាត់ក្បួនយោធាយ៉ាងប្រពលភាពជាម្ចាស់វាសនារបស់ខ្លួនទាំងស្រុងសៀមរាបថ្ងៃ8វិច្ឆិកា1953ព្រះករុណាជាអម្ចាស់ព្រមព្រះអង្គយាងមកកាន់រាជជំនួយនៅតាមដងផ្លូវចុះពីសៀមរាបមកភ្នំពេញប្រជារាស្ត្ររងចាំស្រេចជាខុសខ្វាយព្រះបិតាអង្គរាជជាតិរបស់ខ្លួននៅភ្នំពេញប្រជារាស្ត្រកកលយងរងចាំព្រះវរមហាក្សត្រជាម្ចាស់កម្ពុជាបានទទួលមកវិញនៅអន្តរជាតិភាពពេញបរិបូរដោយសារព្រះបញ្ញាយើងដ៏ភ្លឺថ្លាបង្កើតបានជាស្នាប្រហោះជាប្រវត្តិសាស្ត្រដែលកើតអំពីការរួមចិត្តរួមស្និទ្ធជាមួយកូនចៅជាទីស្នេហានៃស្មោះត្រង់របស់ព្រះអង្គជាពិធីផ្ទេរអំណាចយោធាពីសាធារណរដ្ឋបារាំងមកព្រះជាម្ចាស់កម្ពុជាជុហៈលោកប្រាំជាលោកចុងក្រោយនៅកងទ័ពបារាំងរួមជាមួយកងខេមរៈភូមិមុននឹងដកថយខ្លួនជាស្ថាពរទីប្រជាជនចក្រកម្ពុជាអង្គរបាត់ដំបងខេត្ត
ឆ្នាំ1953ក៏ពិបត្តិការសាមគ្គីប្រកាសរំលោភជាអនិច្ចជាព្រះអគ្គលោកដូចជាការបានរួមចំណែកដូចជាជាធានាការមិននេះបានបរំដោះកូនចៅរបស់កំសត់មួយព្រះអង្គឲ្យគិតទុក្ខវេទនាដោយការរុករៀនទំនៀមទម្លាប់កម្លាំងបរិសុទ្ធប្រតិកម្មពុជាប្រការណាជាអនុចាស់ព្រមតាំងជាការតបលើខិតកិច្ចការ
กองธรรมะคุณบรรจบูชีกันเนี่ยไม่แพ้กันพระเรศินาจักรกัมพูชีไอการีกบฏบ้านเนื้อไอตะพิชิตจึงเป็นเครื่องหักสัตว์ระบบขณีในเวียดนามจังบางจะมีความสบายในแต่บรรดาหรือเรือมาอัดชุดเชยกัมพูชีบางเกลรวมขังคณะจิรัตไอกริตุลยะคณะข้าตักกันาในความกำบริหารสมุนตกปรุงพื้นที่กองสมัยประบาลเจ้าฮัตเลคากองกำลังหยุดหนึ่งเราได้จงตีบริจนาจักรกัมพูชีไทยมีชนะมุกแดงเป็นบริหารสุดปังเราได้ดาไอพีเชียบางดารีวายเปิดดาจะมาสลายเป็นรถของเซรามิกบารมีที่สำคัญประปาดีเรียกรุ่งบ้านมังคับเจริญนาสังคมเรื่องยุ่งสรามรถสัลประติมุกุฎมีชนะมุปันกำบริหกสัตสมาชิกรสพีไอกิชานมันเล็กเปรตใบดาไอกริจิตจิเปรตประมุกรถเป็นนี้เปรตประมุกรถตรงประรูปริปิธีบักสมัยประชุมสมัยรสพีจิตคณะรัฐมนตรีมันประชีพประรับตูเตอร์บานออกกะมอบบัญชงมัตเตะต่อตุลคณีขนองออกกะต่อตุลคณีนี้ประชีพประรับไอเล็กลางและกรุปปัญหาเตียงนโยบายเออรัฐบาลหากอมินสตินลิงดังดาวสู่สมาชิกรัฐพิบาลบอกขลุนสำนักเปรมประมุรถตรงกงประทับชีพประทับเทียนลิองสมัยประสาวนาการประจำไข่แบบประประมุรถรวมอริรัฐาปิบาลตรงตัวตัวประอองนั่งเป็นนักนอการมุตตามดองเลือกการกระตุกมันสกจัดนาได้ซ่อมแฮดซ่อมพอลเลือกล้างโดยกสิกรกรรมกรหรือประชีพประรถดอกตีนังThank you.
อนตรีสะสมสุขทุกชุมชนจิตและตามไข
្នែកកីឡាដោយការចូលរួមនៅក្នុងដឹកនាំកម្ពុជារដ្ឋត្រង់ផ្ដោតកិត្តិយសដល់ជ័យលាភីខ្មែរក្នុងកីឡាអាស៊ីថ្លៃថ្លានៃប្រជាណាចក្រកម្ពុជាបកត្របាតឡើងវិញលើប្រាសាទព្រះវិហារនេះជាខូបទី10នៃឯករាជ្យជាតិដែលដណ្ដើមបានមកវិញដោយប្រជារាស្ត្ររួមដៃយ៉ាងផ្ដោតផ្ដាច់ជាមួយនឹងព្រះមហាក្សត្រជាទីគោរពសក្ការៈរបស់ខ្លួនដើម្បីរំលឹកដល់ការបណ្ដាំបានមកវិញនៅសេរីភាពជួនជាតិសំណង់ធំស្គមស្ខៃទីត្រូវបានកសាងឡើងនៅរាជធានីភ្នំពេញនោះគឺមានឯករាជ្យនិងពហុកីឡាដ្ឋានជាតិសេចក្តីថ្វាយនឹងជូនដំណឹងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបបង្គំទូលថ្វាយសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុត្រៈគ្រូព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនឹងសូមមេត្តាជ្រាបថាប្រករណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវរស័ក្តិព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានយាងចូលប្រតិវង្គតនៅថ្ងៃ15រោចខែភក្ត្របទឆ្នាំរោងចតវស័កពុទ្ធសករាជ2556ត្រូវនឹងថ្ងៃទី15ខែតុលាឆ្នាំ2012វេលាម៉ោង 1:20 រំលងអាធ្រាត្រម៉ោងនៅរាជធានីភ្នំពេញក្នុងព្រះជន្មាយុ90ព្រះវស្សាដោយព្រះជរាពាធនៅមន្ទីរពេទ្យទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិនរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានឹងបង្ហែប្រសពពីសាធារណរដ្ឋប្រជាមានិតចិនមកកាន់រាជធានីភ្នំពេញដើម្បីតម្កល់និងប្រារព្ធព្រះរាជពិធីបុណ្យតាមប្រពៃណីជាតិ
នៅព្រះបរមរាជវាំងសេចក្តីដូចបានក្រាបបង្គំទូលថ្វាយនិងជម្រាបជូនខាងលើសូមសម្ដេចព្រះមហាសង្ឃរាជទាំងទីគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបជូនដល់បងប្អូនជនរួមជាតិនិងប្រិមិត្តបរទេសទាំងអស់សូមព្រះមេត្តាជ្រាបនិងសូមមេត្តាជ្រាបធ្វើនៅរាជធានីភ្នំពេញថ្ងៃទី15ខែតុលាឆ្នាំ2012